សូមគ្រប់ជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអារម្មណ៍ពិតរបស់អ្នកគ្រប់គ្រងស្រីពៅអានហើយកាន់តែសោកស្ដាយទៅសោកស្ដាយទៅចាំរហូតតរតែមកទល់នឹងពេលនេះវាហាក់បីដូចជាធ្វើឲ្យមហាជនចាំធ្វើបន្សពរបស់ស្រីពៅអញ្ចឹងសោកស្ដាយខ្លាំងណាស់អញ្ចឹងនេះគឺជាពាក្យបងប្អូនថាចិត្តបានជួបមហាជនហើយប៉ុន្តែចុងក្រោយបែរជាស្រីពៅបាទមរណភាពចោលបងប្អូនអ្នកស្ដាប់និងអ្នកគ្រប់គ្រងរបស់ខ្លួនទៅវិញតើមូលហេតុអ្វីទៅបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរអំពីព័ត៌មានថ្មីមួយនេះសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពី Channel ខ្ញុំបាទការបាត់បង់របស់ជីវិតរបស់អ្នកសិល្បៈដល់3មួយរូបដែលមានប្រជាប្រិយភាពនៅក្នុងវិស័យចម្រៀងកញ្ញាខេមរៈសិរីពើដែលត្រូវជាប្អូនស្រីរបស់កម្ពុជាតារាចម្រៀងខេមរៈសិរីមុនបានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី25ខែមករាដោយជំងឺនៅប្រទេសឥណ្ឌាការស្លាប់នេះធ្វើឲ្យមហាជនជាច្រើននិងអ្នកសិល្បៈមានការសោកស្ដាយជាខ្លាំងជាពិសេសអ្នកគាំទ្រចំពោះស្រីពៅតែម្ដងមានអ្នកខ្លះរហូតដល់យំតាមដោយសារតែនឹកស្ដាយអ្នកសិល្បៈនិងអាយដលរបស់ខ្លួនដែលពួកគេទន្ទឹងរង់ចាំវត្តមានរបស់នាងក្នុងវិស័យសិល្បៈវិញមានបទចម្រៀងពីរោះពីរោះកន្ទ្រឹមរំវងកំដរមហាជនដែលទន្ទឹងរង់ចាំដែលកំពុងតែគាំទ្រនោះហើយការបាត់បង់នេះបានធ្វើឲ្យអ្នកគាំទ្របង្ហោះសារសោកស្ដាយជាបន្តបន្ទាប់ទន្ទឹមនឹងបាទសារវ័នឡំលាវតាលុងមានទាំងក្បាច់ផងដែរមកជ្រៀងពេលនេះកំថាឡើយការបង្ហើបសំនៀងជាថ្មីសូម្បីតែរូបរាងដ៏ស្រស់ស្រកាលរបស់នាងក៏បាត់បង់ទៅដែរបាទបងស្រីពៅបងដឹងទេថាឲ្យតែរូបបាទឲ្យតែចូលឆ្នាំឬមួយភ្ជុំបិណ្ឌខ្ញុំទន្ទឹងរង់ចាំបទចម្រៀងបងជានិច្ចបាទព្រោះតែបទចម្រៀងរបស់បងពីរោះស្ដាប់ទៅបាទមានអារម្មណ៍សប្បាយបាទអន្លង់អន្លោចទៅតាមបទភ្លេងរបស់បងអ្នកសិល្បៈមិនឃើញសោះចាំបាត់ចាំយូររហូតតរតែពេលនេះហាវាហាក់បីដូចជាធ្វើឲ្យមហាជនចាំធ្វើបន្សពបងដោយសោកស្ដាយអញ្ចឹងនេះឬពាក្យដែលបងថាសន្យាថាបងចិត្តបានជួបមហាជនវិញហើយនោះឬនេះបាទនេះទេឬដែលបងតែងតែសន្យាថាបងនឹងចូលមកបំរើសិល្បៈដើម្បីឲ្យមហាជនបានស្ដាប់នៅសំឡេងដ៏ពិរោះក្រអួនក្រអៅរបស់បងនោះមែនទេបាទចូលមកដូចឡើយបងដាច់ចិត្តទៅចោលអ្នកគ្រប់គ្រងរបស់បងថាសំឡេងបងដែលច្រៀងទុកដាច់ចិត្តបាទដាច់ចិត្តទុកឲ្យប្រជាជនដែលទន្ទឹងរង់ចាំបងមកបង្កប់ការិយាល័យបាទសបាយរីករាយរំលាយអារម្មណ៍ដោយសារសំឡេងបងយ៉ាងដូចនេះយមរាជអប្រិយមកផ្ដាច់សង្ខារគាត់ធ្វើអីកម្មអីក៏កម្មយ៉ាងនេះមិនទុកឲ្យគាត់នៅបំរើមហាជនឲ្យបានយូរបន្តិចទៀតទៅពុទ្ធោបងពៅបងទៅចោលមហាជនហើយបាទពិតជាសោកស្ដាយខ្លាំងណាស់បាទពេលដែលឃើញទង្វើដែលបងហៅខ្ញុំធ្លាប់គិតយ៉ាងម៉េចថានឹងបានជួបបងផ្ទាល់តែវាខ្លាយទៅជាក្តីសុបិនទៅវិញគ្មានថ្ងៃខ្លាយទៅជាការពិតនោះឡើយបាទវានៅតែបន្តខ្លាយជាក្តីសុបិនហើយនឹងលាក់ទុកជារៀងរហូតมันអាចជួបបងជាដាច់ខាតព្រោះអ្វីៗត្រូវបានបញ្ចប់ត្រឹមនឹងបាទនេះគឺជាសារដែលមហាជនរបស់យើងលោកសរសេរជូនកញ្ញាខេមរៈស្រីពៅដែលលោកតែងតែឈឺឆ្អាលនិងលោកតែងតែចង់ដឹងរឿងគ្រប់យ៉ាងរបស់ស្រីពៅពេលនេះអ្នកគ្រប់គ្រងរបស់ស្រីពៅពិតជាមិនសប្បាយចិត្តនោះទេដែលស្រីពៅធ្លាប់សន្យាទៅហើយតែស្រីពៅបែរជាធ្វើមិនបានមកជួបមហាជនសារជាថ្មីម្ដងទៀតបាទមហាសោកស្ដាយបាត់តារាចម្រៀងកំពូលដល់3ឈ្មោះដែលប្រជាជនក៏ដូចជាអ្នកគ្រប់គ្រងតែងតែគ្រប់គ្រងនិងស្រឡាញ់រាប់អានច
chúng bố sợi bờ chỉ khẳng. Bà đôi chân này bỏ ra miền nâng xa khá khá, rồi bỏ mà hà chôn rồi bỏ dương đầy lô xa xê nhà chôn sợi bờ, cứ miền bỏ nâng. Đảm bây từ tuổi bà nếu bỏ ra miền thamay bằng tham tiết, xô mê ta chui subscribe nâng lại. Chân này khi mà xôm ổ côn mê xôm cổ lìa.